សម្រេចចិត្តតាមក្រោយ បាទ រងចាំគេទៅបានទេណាតែកុំចូលខ្លួនទៅអូទាញគេបានអត់ទេ បាទអត់អូសទាញតាមចិត្តគេទាំងអស់អត់អូសទាញទេតាមចិត្តគេគេចង់មិនធ្វើមិនទេ ប្រសិនបើគេទៅគេមានសេចក្តីសុខគេមានគ្រួសារដ៏ល្អគេមានអនាគតល្អកូនឯងឯកភាពនឹងឲ្យគេទៅទេ ឯកភាពនឹងឲ្យគេទៅគ្រប់យ៉ាង ព្រមគ្រប់យ៉ាងណា បាទ បាទហើយណា បាទ មិនបង្ខិតបង្ខំមិនអូទាញតទៅទៀតទេ បាទ ហើយកូនឯងរឹងមាំនឹងរស់នៅដោយអត់មានគេបានទេមើលទៅ បាទបាន ស៊ូទៅដល់កូនអត់ទៅតែមិនចង់18ដែរណាអាណិតជីដូនណា បាទ ធ្វើខ្លួនឲ្យល្អទៅកូននៅមានអនាគតវែងឆ្ងាយទៀតបើសិនជាតាំងពីនេះជាគូវាសនាអនាគតជាមួយគ្នាគង់តែមានឱកាសបានជួបគ្នាតែដូចម្សិលមិញបងបរានិយាយចឹងកូនអាចជាគូកម្មដែលចូល